បាទជម្រាបសួរបងប្អូនប្រិមិត្តទាំងអស់ដែលតែងតែគាំទ្រក៏ដូចជាតាមដាននៅវីដេអូរបស់បង IT បាទនៅថ្ងៃនេះគឺបង IT មានវគ្គសិក្សាទាក់ទងទៅនឹងការបង្កើត web application បាទដែលប្រើប្រាស់នៅ Laravel framework ហើយនឹង MySQL database បាទ database MySQL អញ្ចឹងបងប្អូនយើងដែលចង់រៀនវគ្គ Laravel ពីមុនមករយៈពេលខ្លីខាងមករយៈពេលមុននេះគឺមានបងប្អូនខ្លះគាត់ចង់សិក្សាវេនថ្ងៃបាទហើយយើងកំពុងបច្ចុប្បន្នយើងមានតែវេនពេលយប់ទេម៉ោង9ដល់ម៉ោង10បាទយើងបង្រៀនបង្កើត project បាទបង្រៀនបង្កើត project ពី0ទៅដល់ចេញជា web application មួយបាទ web project មួយបាទអញ្ចឹងដែលប្រើប្រាស់នៅ Laravel ហើយ MySQL អញ្ចឹងក៏មានបងប្អូនយើងចង់បានម៉ោងសិក្សាវេនថ្ងៃក៏ខ្ញុំមានដែរឥឡូវហ្នឹងគឺយើងចាប់ដើមបង្កើតនៅវគ្គថ្មីមួយទៀតហើយបាទបើកនៅវគ្គថ្មីមួយទៀតហើយគឺយើងចាប់ដើម start ពីម៉ោង12ដល់ម៉ោង1បាទសិក្សារៀងរាល់ថ្ងៃច័ន្ទសុក្របាទសម្រាប់ Laravel ណាបាទយើងរៀនដូចគ្នាអញ្ចឹងបាទហើយយើងក្នុងអំឡុងពេលរៀនយើងរើសបច្ចេកទេសជាក់ស្ដែងមួយយកមកធ្វើការអនុវត្តតែម្ដងបាទដូចជាបច្ចេកគ្រប់គ្រងមន្ទីរពេទ្យគ្រប់គ្រងសាលារៀនបាទគ្រប់គ្រងហាងប្រចាំអីចឹងក៏យើងអាចយកមកអនុវត្តនៅក្នុងម៉ោងសិក្សានឹងបានដែរដោយសារយើងរៀនដល់តែ4ខែហើយបងប្អូនដែលចង់រៀនវគ្គ Laravel Web Application Development នេះគឺគឺថាតែបងប្អូននឹងធ្លាប់រៀន Web Design ពីមុនមកមានតែតម្រូវឲ្យបងប្អូនចេះ HTML CSS JavaScript jQuery Bootstrap ឯពីមុនមកមកគឺរៀនវគ្គនេះគឺមានភាពងាយស្រួលអាចរៀនតាមទាន់មិត្តរួមថ្នាក់អញ្ចឹងណាបាទហើយបើបងប្អូនអត់ធ្លាប់រៀនវគ្គ Web Design ពីមុនមកទេមករៀនវគ្គ Laravel នេះខ្ញុំគិតថាទៅរួចទេបាទអញ្ចឹងក៏ខ្ញុំសូមបង្ហាញព័ត៌មានមុនទៅគឺថាបងប្អូនអាចរៀនវគ្គនេះបានឬតើបងប្អូនធ្លាប់រៀនវគ្គ Web Design ពីមុនមកដែរបាទហើយសម្រាប់ PHP វិញបើបងប្អូនធ្លាប់រៀន PHP ហើយមករៀន Laravel កាន់តែមានភាពងាយស្រួលបាទដោយសារតែ Laravel គឺជា framework មួយគឺ build ចេញពីភាសា PHP អញ្ចឹងពេលដែលបងប្អូនចេះ PHP មានន័យថាបងប្អូនមានដើមទុនច្រើនហើយដើម្បីមករៀន Laravel នេះបាទអញ្ចឹងហើយតែក៏មិនមែនមានន័យថាបងប្អូនអត់ចេះ Laravel អត់អាចរៀនមិនបានសំទោសមិនមែនបានន័យថាបងប្អូនអត់ចេះ PHP រៀន Laravel អត់កើតទេមិនមែនមានន័យអញ្ចឹងទេអញ្ចឹងគ្រាន់តែបងប្អូនអត់ចេះ PHP បងប្អូនរៀន Laravelលោកគ្រូត្រូវការ review PHP code ខ្លះដោយសារការប្រកាស variable ក៏ដូចជាការប្រើប្រាស់នៅ fundamental របស់ PHP ដូចជាការប្រើប្រាស់នៅ concept OOP អីមួយចំនួនគឺក៏យើងយក apply នៅក្នុង Laravel ដែរបាទហើយផ្នែកខ្លះក៏យើងប្រើរាល់ PHP បាទហើយផ្នែកខ្លះក៏យើងប្រើ code Laravel sort អីចឹងទៅអញ្ចឹងយើងនឹងមានការ review មានការ mix ចូលគ្នាខ្លះបាទដើម្បីឲ្យបងប្អូនដែលរៀនជាមួយខ្ញុំហ្នឹងគឺគាត់ដឹងថាហោរបស់នេះរ PHP នេះ Laravel ហោក្នុង Laravel គេសេមិនបើគេសេរ PHP គេសេមិនអញ្ចឹងមានការ compare ជូនគាត់ដើម្បីរៀនហើយក្នុងម៉ោងសិក្សាយើងរៀន active ទាំងអស់គ្នាដូចជាយើងធ្វើជា virtual project មួយអញ្ចឹងដូចជា internship អីអញ្ចឹងណាបងប្អូនមានន័យថាយើងត្រូវមានសកម្មភាព active ក្នុងខ្លះតទៅនឹងការសួរសំណួរក៏ដូចជាការ support ក្នុងក្រុមក្នុងអីហ្នឹងណាបាទហ្នឹងហើយហើយចំពោះមេតិកាសិក្សាវគ្គ Laravel web application ហ្នឹងវិញគឺយើងរៀនតាំងពី MVC បាទយើងពន្យល់ MVC វាធ្វើការម៉េចបង្កើត controller បង្កើត model បង្កើត view passing data ពី view ពី form ហ្នឹងទៅកាន់ controller ម៉េចបាទហើយពី controller ទៅ model ម៉េច model វា map ទៅកាន់ database ម៉េចបាទហើយការបង្កើត migration យ៉ាងម៉េច seeding ជប់ data ជប់ទិន្នន័យយើងជប់ម៉េចហ្នឹងគឺ
យើងយកមក discuss ក៏ដូចជា apply នៅក្នុង project នៅក្នុងវគ្គ Laravel នេះឯងបាទហ្នឹងហើយហើយអញ្ចឹងបើសិនបងប្អូនមានចំណាប់អារម្មណ៍បើបានចុះឈ្មោះមុនហើយរៀនចាប់ពីថ្ងៃ start ទៅក៏មានភាពងាយស្រួលដែរហើយបើបងប្អូនបានចេះខ្លះហើយចុះឈ្មោះរៀនវេនយប់ទៅដោយសារយើងតែរៀនបាន10ថ្ងៃទេអញ្ចឹងរៀនវេនយប់យើងតែ10ម៉ោងទេបងប្អូនរៀនធ្លាប់រៀន PHP ឬរៀន Laravel បានតិចតួចហើយចូលទៅរៀនពេលយប់ទៅអាចថាទៅអង្គឯងឯងហើយបាទហើយថាបងប្អូនរឿងថ្មីសតជាមួយ Laravel ហ្មងអាចចុះឈ្មោះទៅថ្ងៃទី10ខែហ្នឹងគឺយើងរៀននៅ10មិថុនានេះបាទយើងរៀងរាល់ច័ន្ទសុកបាទហើយឆ្លៀតក្នុងពេលនេះក៏ខ្ញុំសូមផ្សាយបន្តិចដែរចាវ៉ាគឺក៏យើងមានបង្រៀនដែរចាវ៉ាយើងមានទាំងម៉ោងច័ន្ទសុកមានទាំងម៉ោងសៅរ៍អាទិត្យសៅរ៍អាទិត្យយើងមានម៉ោងសៅរ៍អាទិត្យដែរយើងរៀនពេលព្រឹកម៉ោង8ដល់ម៉ោង10កន្លះអញ្ចឹងបងប្អូនស្រឡាញ់ក៏ដូចជាពេញចិត្តនៅវីដេអូដែលខ្ញុំចេញមួយមួយគឺបងប្អូនអាចជួយចុច like follow ឲ្យខ្ញុំផងទៅបាទហ្នឹងហើយហើយបើលើ YouTube ជួយចុច subscribe ផងទៅណាបាទហើយ TikTok ឲ្យជួយ follow ផងដើម្បីឲ្យប្រិមិត្តកើនបានច្រើនអញ្ចឹងទៅហើយខ្ញុំនឹងព្យាយាមក្រៅពីការបង្រៀនហ្នឹងខ្ញុំនឹងព្យាយាមរក content មួយចំនួនយកចែកជូនបងប្អូនទៀតដូចជា concept API ការធ្វើ API បាទមូលដ្ឋាននៃការធ្វើ back end យ៉ាងម៉េចយ៉ាងម៉េចហ្នឹងបាទយល់ពី web service ហ្នឹងគឺ database បាទពពក query ឡើងវិញមិនមែនគឺខ្ញុំនឹងមានធ្វើការបង្ហាញទៀតក្នុងរយៈពេលឆាប់ឆាប់ខាងមុខបាទដោយសារឥឡូវនេះខ្ញុំធ្វើការ well prepare តទៅទៅនឹងវគ្គសិក្សាមួយចំនួនសិនបាទនឹងឲ្យខ្ញុំមានតែប៉ុណ្្នឹងឯងក៏អរគុណសម្រាប់បងប្អូនទាំងអស់ដែលបានតាមដានតាំងពីដើមរហូតដល់ចប់ជូនពរបងប្អូនទាំងអស់សុខភាពល្អនិងសំណាងល្អគ្រប់គ្រប់គ្នាបាទសូមអរគុណ។